ពុទ្ធសករាជ 2541 ត្រូវនឹងថ្ងៃទី4ធ្នូគឺសករាជ 1997 នៅក្នុងថ្ងៃនេះខ្ញុំប្រកាសណាអាត្មាភាពសូមប្រទាននឹងជប់អំពីខ្លងនៃការសិក្សានៅវិបស្សនាទាំង3ថ្នាក់គឺថ្នាក់បឋមវិបស្សនា1ថ្នាក់មធ្យមវិបស្សនា1និងថ្នាក់ឧត្តមវិបស្សនា1គឺយើងត្រូវសិក្សាបានស្គាល់លើគោលទាំងអស់នេះខ្លះៗដើម្បីបានដឹងថាគុំដែនបឋមវិបស្សនានោះតើយើងត្រូវសិក្សាស្គាល់អ្វីហើយមធ្យមវិបស្សនានោះតើត្រូវសិក្សាអំពីស្គាល់អ្វីហើយឧត្តមវិបស្សនានោះតើត្រូវសិក្សាអំពីស្គាល់អ្វីនៅក្នុងថ្នាក់បឋមវិបស្សនានេះគឺធម៌ខាងដើមពោលគឺសិលនឹងគឺបានដល់សិលមានប្រភេទ4បានដល់ភិក្ខុសីលៈគឺសិលរបស់ភិក្ខុ1ភិក្ខុនៃសីលៈសិលរបស់ភិក្ខុនៃ1អនុបសម្បនៈសីលៈសិលរបស់អនុបសម្បនៈ1គឺហត្ថសីលៈសិលរបស់កុហក1ភិក្ខុសីលៈសិលរបស់ភិក្ខុហ្នឹងគឺបានដល់បរិមោខៈសង្វរសិលសិលដែលធ្វើនៅសេចក្តីសង្រួមទៅតាមស្ថាប័នក្នុងបរិមោខគឺសិក្ខាបទទាំង227តាំងពីបរាជិក4សង្ឃិរិសេស13អនិច្ចតៈ2និស្សតិយៈបាចិត្តយៈ30សតិចៈបាចិត្តយៈ92បដិសេសញ្ញៈ4សិក្ខាវត្ត75និងអធិករណសមថៈ7អន្ត្រីយសង្វរសិលគឺសិលធ្វើសេចក្តីសង្រួមក្នុងអន្ត្រីចំ6គឺបានដល់ចក្ខន្ទី1អន្ត្រីគឺភ្នែកសោតន្ទី1អន្ត្រីគឺតិចគៀនន្ត្រីអន្ត្រីគឺច្រមុះជីវហន្ត្រីអន្ត្រីគឺអណ្ដាតកាយន្ត្រីអន្ត្រីគឺកាយមនន្ត្រីអន្ត្រីគឺចិត្តមិនឲ្យអកុសលធម៌គឺតោមនោះនិងព្រមនោះទ្រសង្កត់ចិត្តបានសិល3អាជីវៈបរិសុទ្ធិសិលសិលអាស្រ័យនឹងការចិញ្ចឹមជីវិតស្អាតគឺអ្នកបួសជាភិក្ខុនៅក្នុងពុទ្ធសាសនានេះត្រូវចិញ្ចឹមជីវិតដោយប្រតិជាយាមរះបង់នៅបបក5និងអនិស្សនៈទាំង1បច្ច័យសន្និស័តសិលសិលអាស្រ័យនឹងការប្រើប្រាស់នៃបច្ច័យ4គឺបានដល់ចៃវរៈបច្ច័យ1បណ្ឌបាតបច្ច័យ1សេនាសនៈបច្ច័យ1ឬនៅទីបច្ច័យ1គឺសិលទាំង4នេះគឺសំដៅយកដល់របស់ភិក្ខុចំណែកឯភិក្ខុនៃសីលៈសិលរបស់ភិក្ខុនៃក៏មានសិល4នឹងដូចគ្នាតែនៅក្នុងសម័យបច្ចុប្បន្ននេះគឺមិនមានភិក្ខុនៃទេអនុបសម្បនៈសីលៈគឺសិលសំដៅយកសិលរបស់សាមណេរនិងសាមណេរីគឺសិល10ប៉ុន្តែសាមណេរីមិនមានទេមានត្រឹមតែសាមណេរគឺបព្វជិតដែលខ្លួនមិនទាន់បានឧបសម្បត្តិជាវិភពភាពគឺសាមណេរនោះត្រូវសិក្សាពីស្ថាប័ន10តនកម្ម10និសញ្ញៈ10លោកវេជ្ជៈ49សតិវត្ត70ដូចជាវិភពមានការសង្រួមអន្ត្រីនិងមានការរស់នៅដោយប្រពៃនិងពិចារណាក្នុងការប្រើប្រាស់នៅវិច័យមួយឲ្យឃើញត្រឹមតែចិត្តជាដើមនឹងសាររបស់សាមណេរចហត្តសីលៈសាររបស់កុហកគឺបានដល់សិល5សិល8សិល10សិល5ហើយនិច្ចសិលសិល8ហើយឧបោសថសិលសិល10ហើយអធិវិជ្ជសិលឬក៏និយមសិល
គឺថាថ្នាក់បឋមវិបស្សនាគឺយើងត្រូវសិក្សាពីបានដល់បុគ្គលទូទៅទុកជាប្រពោះឬបព្វជិតទុកជារសាសិល5ក្តីរសាសិល8ក្តីរសាសិល10ក្តីឬក៏រសានៅសិល4ក្តីគឺសុទ្ធតែគួរទាំងអស់ទូទៅគ្រប់សន្តិគ្រប់បណ្ណៈឲ្យតែមានសតិចាស់ស្វានឹងគឺថ្នាក់បឋមវិបស្សនានឹងត្រូវសិក្សានៅសិលទីខាងដើមបុគ្គលនោះត្រូវតែសមាធិសិលតាមយកសិលដល់ខិតសិលរបស់ខ្លួនឲ្យស្អាតគោរពធម្មទៅតាមឋានៈនៃសិលនឹងចំណុចទី1ចំណុចទី2គឺសិក្សាអំពីសមាធិគឺសមាធិនេះថ្នាក់ឧបចារសមាធិដែលមាននៅក្នុងកម្មដ្ឋានទាំង35គឺឧបចារិកឡើងពីការចម្រើននៃកម្មដ្ឋានដែលមានអនុភាពសម្រាប់ទៅឧបចារិកជាយ៉ាងគឺបានដល់ពុទ្ធិលទេដែលលគុណពុទ្ធផងមានទេដែលលគុណពធសង្ឃិនទេដែលលគុណប្រសង្ឃសីលន្ទេលគុណសិលចចិនទេរលឹកលោកជាម្ចាស់បងទេវតាទេលកផរណមកទៅទេវតានរណទេគឺរលឹកនៅទីដីស្លាប់ឧបនមានទេរលឹកនៅគុណនៅប្រណទានអាហារេបរិពលសញ្ញាគឺសញ្ញាពិចារណានៅក្នុងអាហារអភិបរិពលភាពនិងចតចិត្តវស្សានៈគឺការកំណត់ចិត្តបង្កចិត្តពិចារណានៅក្នុងកាយឃើញtâmនៃចិត្តកម្មដ្ឋានទាំង10នេះគឺមានអនុភាពឲ្យសម្រេចត្រឹមតែថ្នាក់ឧបចារៈហើយនឹងសិក្សានៅកម្មដ្ឋាន11ទៀតគឺមានកាយសតាសតិគឺត្រៈ32និងអសព10ហើយកម្មដ្ឋាននេះមានអនុភាពឲ្យសម្រេចរហូតដល់ថ្នាក់បឋមជាតិតែយើងសិក្សាយកត្រឹមតែឧបចារជាតិដើម្បីបំពេញទៅតាមអធិស្ស្រ័យព្រោះឧបចារជាតិជាពពភាគឺជាចំណែកខាងដើមនៃអបណានិងកម្មដ្ឋាន3ទៀតគឺមេត្តាករុណាមុទិតាហើយព្រមជា4នោះពួកក្នុងពរកម្មដ្ឋានព្រមជាមាន4គឺមេត្តាករុណាមុទិតាឧបេក្ខាប៉ុន្តែឧបេក្ខាសម្រាប់បុគ្គលដែលបានចម្រើនមានចិត្តដល់ស្នាក់ដែលហៅថាចិត្តប្រតិជនចិត្តបញ្ញកណីឬក៏សរិយជនចិត្តប្រណីទើបអាចចម្រើនឧបេក្ខាព្រមនេះបានអញ្ចឹងបើយកឧបចារជនក្នុងមេត្តាករុណាមុទិតាមកបុកចូលទៀតហើយបន្ថែមនៅក្នុងកម្មដ្ឋាន11ទៀតគឺប្រសិទ្ធ10និងអានាបានសតិដែលមានអនុភាពឲ្យសម្រេចដល់ស្នាក់បញ្ញៈជាជាបញ្ញកណីឬចិត្តប្រធានជាចិត្តកណីហើយយើងសិក្សាយកតែត្រឹមថ្នាក់ឧបចារវិជាពុទ្ធិនបណាពុទ្ធិគឺកម្មដ្ឋានមានដល់35កម្មដ្ឋានថាអីបានជាមានការរៀបចំវិធីចម្រើនអញ្ចឹងគឺដើម្បីបំពេញទៅតាមអធិស្ស្រ័យទៅតាមចរិតដែលប្រព័ន្ធរចនាការរបស់បានសម្ដែងទុកក្នុងកពីវិសុទ្ធិញ្ញាទៅពោលថាចរិតមានដល់ទៅ6មាននិច្ចចរិតទោសចរិតមោហចរិតវិតកចរិតសទ្ធាចរិតនិងពុទ្ធចរិតបុគ្គលខ្លះមាននិច្ចច្រើនបុគ្គលខ្លះមានកំហឹងច្រើនបុគ្គលខ្លះមានវង្វេងច្រើនបុគ្គលខ្លះចិត្តច្រើនបុគ្គលខ្លះជឿច្រើនបុគ្គលខ្លះគឺចង់ចេះចង់ដឹងច្រើនម្ល៉េះហើយអធិស្ស្រ័យឬក៏
ចរិតនឹងផ្សេងគ្នាមិនត្រូវគ្នាទេដូចជាបុគ្គលហូបនៅអាហារតែមានចំណូលចូលចិត្តទៅតាមហូបស្រស់ហូបព្រាមគ្រឿងក៏ផ្សេងគ្នាស្រស់ក៏ផ្សេងគ្នាបង្អែមផ្សេងអញ្ចឹងកម្មដ្ឋានអ្នកដែលត្រូវចម្រើនក្នុងវត្ថុវិបស្សនានេះមានដល់ទៅ35កម្មដ្ឋានណាមួយគឺត្រូវចម្រើនតាមផ្នែកឧបចារជាខាងដើមហើយសូមបញ្ជាក់ទៀតថាឧបចារៈឧបចារជាតិឧបចារជាតិបានន័យថាជាតិដែលប្រព្រឹត្តទៅចិត្តនឹងបានអបអនានឹងបានន័យថាជាតិនឹងតម្កល់នឹងមមរីឯឧបចារគឺមិនទាន់មានការបង្កនឹងមមទេគឺនៅទុនដូចជាបុគ្គលចម្រើននៅកសិនដើម្បីបញ្ជាក់ឧបចារមួយត្រូវលើកឡើងអំពីកសិនមួយជាមកពួរដើម្បីឲ្យបានស្គាល់គឺយកបទអ្វីកសិនអ្នកដែលចម្រើនកសិនបុគ្គលដែលជាអតិថិនៃបុគ្គលគេធ្វើនៅវងកសិនទៅតាមចិត្តទៅតាមជាស្័យទៅខំសំគួរដល់ការពេញចិត្តគេកាត់ជាដើរបន្ទះឬក៏កន្ទេលឬក៏អ្វីមួយហើយគេយកដីនឹងមានពណ៌ដូចជារុនយកមកលាបហើយក៏ដោះខាត់ឲ្យស្អាតកុំឲ្យមានគ្រោះកុំឲ្យមានកម្ទេចសាច់មានពណ៌ដូចជារុនលះចឹងមកจะអាមពុនធ្ងប់ហើយគេយកទៅតម្កល់ពីខាងមុខហើយគេសម្លឹងយកនៅនិមិត្តនោះបរិកម្មថាបតវ័យដីបរិកម្មនៅក្នុងទីដែលសំគួរណាមួយយូរទៅពេលនោះនិមិត្តគេហៅថាឧកហនិមិត្តគឺពណ៌របស់កសិននោះបានឆ្លងចេញឆ្លងពីគេហៅតាមចក្ខុទ្វារពីខាងក្រៅមកចូលក្នុងមនោទ្វារឃើញពណ៌ក្រហមដូចជាផែនដីមានសន្តានជាវងកសិនហុកឡើងប្រកបដល់ចិត្តបើភ្នែកក៏ឃើញស្មិចភ្នែកក៏ឃើញនឹងលោកហៅថាឧបហនិមិត្តដល់ពេលបរិកម្មចម្រើនយូរទៅនិមិត្តនឹងក៏កាន់តែស្អាតផូរផង់ទៅមកគឺថាស្អាតជានិមិត្តមុន1000គុណទៅទៀតផុសផលឡើងគឺថាបដិជិតនិមិត្តក្រោយនេះហាក់ដូចជាទំនៀមឧបហនិមិត្តសាឡាមានសភាពដូចជាដកកញ្ចក់ចេញពីស្រោមឬក៏មានសភាពដូចជាព្រះច័ន្ទដែលរះផុតចេញពីវត្ថុខ្មៅឬព្រះអាទិត្យរះចេញអំពីវត្ថុខ្មៅធូរឡើងបរិសុទ្ធនឹងហៅបដិជិតនិមិត្តហើយចិត្តយកពីវិក្រប្រសើរស្បើយនៅនិមិត្តនោះប្រកបដោយអង្គ5គឺវិតកៈ1វិចារៈ1បៃតិ1សុខៈ1អេចកតា1វិតកៈប្រតិបញ្ញាចិត្តឡើងកាន់អារម្មណ៍វិចារៈគឺថាខ្ចប់ផ្លាច់ទឹកខ្ចប់ថែទាំនៅអារម្មណ៍បៃតិនៃឆ្អែតផ្សាយទៅពេញករិយកាយកាន់យកនៅអារម្មណ៍សុខៈស្រួលកាយស្រួលចិត្តនៅក្នុងការកំណត់យកនៅអារម្មណ៍ឯកកតាជាតិនៃចិត្តដែលមានអារម្មណ៍មួយទីមួយគឺកាន់យកនៅបដិជិតរបស់នោះប៉ុន្តែចិត្តនឹងក៏ទន់កើតឡើងចឹងទៅបាត់ទៅវិញកើតឡើងចឹងទៅបាត់ទៅវិញទៅមិនបានតាំងលើមកឬវរណៈទ្រូមចុះទៅមិនបានតាំងលើយូរនឹងដែលលោកហៅថាឧបចារសមាធិនៅក្នុងសាសនានេះគឺបុគ្គលទៅតាមសិនបើពេលជាទៅថាដូចជាកូនស្មីនៅទើបតែនឹងរៀនដើរហ្នឹងណាត្រូវឡើងដើរបានជារៀនពីជារៀន5ជារៀនក៏ដួលទៅវិញទៅត្រូវឡើងបាន4-5ជារៀនក៏ដួលទៅវិញទៅបានន័យថាកូនស្មីហ្នឹងឆ្អឹងក៏នៅទុនសាច់ចំណុចទីកម្លាំងងទៅខ្សោយយ៉ាងណាមិនឧបចារសមាធិក៏ដូចនោះដែរគឺពលឺដែលកើតឡើងដំបូងហើយចិត្តតោងយកនៅថ្មីទុនសញ្ញានៅទុន
ដល់នៅស្ទឹងគឺឆាប់ស្លាក់នឹងហៅឧបចារសមាធិពុំនោះសោទេដូចជាបុគ្គលចម្រើននៅពុទ្ធិនស្តីការរលឹកគុណពុទ្ធហើយគុណពុទ្ធនឹងមាន10តាំងពីទេពសោសុខវីអរហង្គសម្មាសម្ពុទ្ធោវិជាចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរោពុរិសធម្មសារថេសត្ថាព្រាមសនង្ពុទ្ធោសុគវិតេ10ដោយជាអស់លោកបានរៀនបានដឹងទៅតាមប្រែហើយដូចជាពាក្យថាអរហង្គព្រះអង្គឆ្ងាយចាក់កលេសព្រមទាំងវាសនាពីកាយវិយុទ្ធនិងទេវវិយុទ្ធបុគ្គលនឹងយកគុណពុទ្ធមកធ្វើការបរិកម្មយូរចិត្តจะស្លងទៅចិត្តជាប់ទៅក្នុងការបរិកម្មទៅពេលនោះពីវណ្ណៈតែចិត្តទទួលចូលរហូតទៅយូរទៅអង្គវិតកៈនិងចារៈឱកាសឡើងជាប់នៅក្នុងពុទ្ធគុណតចេះតែចម្រើនចឹងទៅទៅគឺផាណាទៅខាងត្រង់ក៏ស្វាយឡើងស្វាយសពពេញរាងកាយហើយនឹងសុខៈចិត្តក៏មូលក្នុងគុណពុទ្ធហើយចេះតែពិចារណានៅពុទ្ធគុណនឹងឯងរឿយទៅនឹងបានថ្នាក់ត្រឹមឧបចារសមាធិហើយអីបានត្រឹមឧបចារសមាធិព្រោះมันបានតម្កល់នៅក្នុងនិមិត្តណាមួយព្រោះពុទ្ធគុណជាគុណមានភាពល្អិតហើយយកជារវល់តែធ្វើការពិចារណាក្នុងគុណនឹងมันបានតម្កល់ចិត្តដូចជាកសិនឡើយអញ្ចឹងបានកម្មដ្ឋាននេះមានអនុភាពឲ្យសម្រេចត្រឹមតែឧបចារសមាធិអញ្ចឹងអ្នកដែលសិក្សានៅស្នាក់បឋមវិបស្សនាហ្នឹងគឺសិក្សាស្នាក់ត្រឹមឧបចារសមាធិនេះជាប្លង់មួយដល់បានឧបចារសមាធិហើយក៏សិក្សាអំពីវិបស្សនានឹងខាងដើមបំផុតទៅកំណត់ដឹងនៅរូបធម៌និងនាមធម៌កំណត់ដឹងនៅរូបធម៌និងនាមធម៌ប៉ុន្តែរូបធម៌នៅក្នុងទីនេះបឋមវិបស្សនាទៅសិក្សាអំពីរូបមានចំនួន9គឺសទ្ធតកៈរូបហើយនិងសត្វរូបនិរកៈគឺរូប3សុទ្ធហើយនឹងសំឡេងអញ្ចឹងបើយើងបូកទៅតាមទ្វីនៅក្នុងរាងកាយយើងមានជា6មានចក្ខុទ្វីទ្វីភ្នែកសោតទ្វីទ្វីវិជាធានទ្វីទ្វីច្រមុះជីវហាទ្វីទ្វីអណ្ដាកាយទ្វីទ្វីកាយមនុស្សទ្វីទ្វីចិត្តនិងទ្វី6អារម្មណ៍ក៏មាន6ដែរហើយរូបមាន9ទៅតាមទ្វី6រូបអារម្មណ៍និងចក្ខុត្រូវនឹងវណ្ណៈដែលជាតួរូបអារម្មណ៍សោតៈត្រូវនឹងសត្យដែលជាតួសំឡេងធានៈត្រូវនឹងគន្ធៈដែលជាតួក្លិនជីវហាត្រូវនឹងរសៈដែលជាតួរសកាយៈត្រូវនឹងបតវ័យតេជវិយោរឹងក្តៅហើយមនុស្សគឺមានច្រើនធម្មៈតែមានសិក្សាបឋមវិបស្សនាមានត្រឹមតែ2អបោនិងអោជៈអបោគឺទឹកទឹកអោជៈគឺឲ្យចូលរូបដែលផ្សាយទៅក្នុងកាយវិការសម្រាប់ចិញ្ចឹមរាងកាយការលើកឡើងនៅរូបទាំង9នេះដើម្បីសិក្សាស្គាល់ថាត្រង់ណារូបត្រង់ណានាមនឹងដើម្បីជាការសិក្សាជាខាងដើមសម្រាប់បុគ្គលថ្មីទេតែមិនមែនប្រកបវិជាតតទៅប៉ុណ្្នឹងទេបើសិនជាអាចកាន់យករូបរហូតដល់28ក៏ចេះតែសិក្សាតទៅហើយទើបបានជាងសិក្សាស្គាល់រូបនាមហើយទៅជាសិក្សាពីបច្ច័យរបស់នាមនិងរូបកាលណាស្គាល់នៅបច្ច័យរបស់នាមហើយនិងរូបហើយគឺយើងទៅសិក្សាអំពីត្រៃលក្ខណ៍អនិច្ចំទុក្ខអនត្តារហូតដល់អនុបស្សនា7នេះចឹងទៅសិក្សាស្គាល់ណាយើងបានន័យថាគ្រប់ទៅដល់គឺបឋមវិបស្សនាទៅសិក្សាអំពីសិលសមាធិបញ្ញាសិលមានសិល5សិល8សិល10សិល9សមាធិគឺសមាធិក្នុងឧបចារក្នុងកម្មដ្ឋានទាំង35និងរាប់ឧបេក្ខាព្រមវិជាមួយផងជា31
ពេលបញ្ញាបាននៅតែសិក្សារូបបរមត្តយ៉ាង8គឺបានដល់សត្វបច្ច័យរូប8សត្វបច្ច័យរូប8បានដល់បច្ច័យអបោទេជើយោវណ្ណៈវណ្ណរសអជា8ហើយនឹងបូកសត្វរូបមួយផងជា9នេះតាមបទនាបងទៅយើងផងយល់ណាឥឡូវចូលដល់ត្រង់មកជុំវិបស្សនានេះយើងបានស្គាល់និយាយទៅទឹកហើយទៅនៅក្នុងបស្សនាប្រតិពីនៅក្នុងមជ្ឈមបស្សនាក៏មានសិលសមាធិបញ្ញាដែរសិលសមាធិបញ្ញាសិលបានដល់សិល8សិល10 9ហើយបានរត់សិល5តាមវាឡើងថ្នាក់លើហើយបន្ថងមួយជាងបាននៅតែបរិភោគចាមវាទៅមួយដែរហ្នឹងហើយបីពួកវាស្ត្រីតាមសន្តិណាអញ្ចឹងមកចូលវិបស្សនាគឺអ្នកកាន់ត្រឹម8ដល់10ទៅ4ហ្នឹងទៅដូចជាអ្នកកាន់កថាបន់8រាល់ថ្ងៃហ្នឹងយល់ព្រះអង្គណាគឺកាន់កថាបន់8ថ្ងៃណាបកតិក៏បកតិទៅថ្ងៃណាបរិជារៈទៅថ្ងៃណាម្ដងបកតិវិជារៈគឺកាន់កថាបន់8មួយខែសល់ថ្ងៃទៅ3រាល់ថ្ងៃរហូតនេះព្រោះហ្នឹងចូលទៅក្នុងរឿងអីនេះសមាធិគឺសំដៅយកថ្នាក់បឋមជាតិសុទ្ធមិនឧបចារមិនទុតិយជាតិគឺបឋមជាតិអត្តនាដែលមានអង្គ5វិតកវិចារៈបៃពុសុខេកតាក្នុងកម្មដ្ឋាន25នេះកម្មដ្ឋាន25សសិន10អសោ10កាយកតាសតិ1អបត1ព្រំវិជា3ឥឡូវសូមយល់កសិន10តែកសិនមានអានុភាពសម្រាប់រហូតដល់ប៉ុន្តែឥឡូវចេះជាមណាបញ្យល់កម្មដ្ឋាននេះសិនចុកហើយអសត10កម្មដ្ឋាននោះមានអានុភាពសម្រាប់ត្រឹមបឋមជាតិអត់មានឡើងឈាមទី2ទី3ទី4គឺមានតែអសតហើយកាយកតាស្ទះកលៈទាំង32ហ្នឹងនៅក្នុងខ្លួនយើងហ្នឹងទៅចម្រើននៅបានត្រឹមតែបឋមជាតិអត់មានឡើងតាមឈាមទី2ទី3ទេអាហ្នឹងមានអានុភាពគឺថា11កម្មដ្ឋានហ្នឹងគឺបានត្រឹមបឋមជាតិសុទ្ធទៅហើយឆ្នាំទៅវិបស្សនាកសិន10ហើយកសិន10មានសញ្ញាតាំងពីបឋមជាតិរហូតដល់បញ្ញជាតិអញ្ចឹងយើងរៀនត្រឹមតែបឋមជាតិគឺសពគ្រប់ណាគឺថាត្រឹមតែបឋមជាតិហើយមកជុំវិបស្សនាមិនបានជាត្រូវយើងត្រូវកសិនព្រោះកាលណាគ្មានពន្លឺវាអាការៈទៅទេយល់ទេកាលណាបើលំនិតអមឃើញទៅឲ្យគឺចំណេញទៅសិនដើម្បីយកពន្លឺមើលអាការៈសង្កពីមួយអត់អញ្ចឹងបានពលិថ្នាក់ត្រឹមបឋមជាតិអាណាបានទេមានអានុភាពសម្រាប់ដល់បញ្ញាឆន្ទទីតែចម្រើនយកត្រឹមតែបឋមជាតិឃើញទេណាបឋមជាតិនំសុំព្រមវិហារ3មានអានុភាពសម្រាប់ដល់តែប្រតិជាតិឈានទី4នៃបច្ចុប្បន្ននេះណាតែយើងចម្រើនបានត្រឹមតែបឋមជាតិមេត្តាករណមេត្តាមុទិតាគឺថា3ហ្នឹងអញ្ចឹងបូរទៅ10 20កាយកតា21អាណាបានទេ22ព្រមវិហារ3ទៅជា25កម្មដ្ឋាន25កម្មដ្ឋានអស់យល់ទេចានឹងយកថ្នាក់ត្រឹមបឋមជាតិបញ្ញារៀនបន្ថែមពីបឋមវិបស្សនាលើឡើងដល់រូប28អាពុទ្ធរូប4អបាពីរូប21នឹងនៅក្នុងគោលធម៌នមជុំយល់ណាបតវ័យអបាទេជវិយោហើយអាពុទ្ធរូបអបារូប5វិស័យរូប4ជារូប2ហត្ថយៈរូប1អាហាររូប1ជីវតៈរូប1បរិភេទរូប1វិញ្ញាណរូប2លក្ខណៈរូប4
ឧបាទារូបនេះឥឡូវខ្ញុំបណ្ដាប្រទានអញ្ចឹងនៅក្នុងកម្មជនលើកផ្លូវចិត្តយ៉ាងណាវណ្ណៈត្រូវជានឹងភ្នែកដោយបឋមវិបស្សនាសត្យត្រូវជានឹងវិជាដូចជានឹងបឋមវិបស្សនាគន្ធៈត្រូវជានឹងចំោះដូចជានឹងបឋមវិបស្សនារសជាតិត្រូវជានឹងអនាតដោយបឋមវិបស្សនាបតវ័យតេជោវិយោត្រូវជានឹងកាយដោយបឋមវិបស្សនាអបោតេជោត្រូវជានឹងបឋមវិបស្សនាតែយើងលើខែ19រូបខែអីយើងមើលក៏ខាតអីខ្លះខែប្រសាទរូប5ណាប្រសាទរូប5ជារូប2ហ្នឹងឯងអបិយរូប1ជាសារូប1អាហាររូប1បរិច្ឆេទរូប1វិញ្ញាណរូប2លក្ខណៈរូប4ខែណាអញ្ចឹងបានខែតាមផ្លូវណាតាមមនុស្សពីតាមផ្លូវចិត្តអញ្ចឹងបានជាផ្លូវចិត្តនេះប្រសាទរូប5សធម្មរូប16ជាធម្មារម្មណ៍ជាអារម្មណ៍របស់ចិត្តនេះចំណាំណាសិក្សាបន្ថែមតាមផ្លូវចិត្តបរិចិត្តកាន់យករូបរហូតដល់28អញ្ចឹងលើមកជុំវិបស្សនាប្រមាណរូប19រូបនឹង19រូបណាលើបឋមវិបស្សនា19រូបនឹងមកជុំវិបស្សនាត្រូវរៀនរូប19ទៀតតាមផ្លូវចិត្តអញ្ចឹងរូប28នេះយើងត្រូវយល់តាមស្ដាប់នឹងទៅនឹងសំខាន់វណ្ណៈជាអារម្មណ៍របស់ចិត្តវិចិត្រតាមផ្លូវភ្នែកមួយហើយចូលទៅដល់ផ្លូវចិត្តណាសត្យជាអារម្មណ៍របស់ចិត្តវិចិត្រតាមផ្លូវវិជ្ជាហើយចូលទៅក្នុងផ្លូវចិត្តគន្ធៈជាអារម្មណ៍របស់ចិត្តវិចិត្រតាមផ្លូវសមោះហើយចូលទៅក្នុងចិត្តទៀតរសៈជាអារម្មណ៍របស់ចិត្តវិចិត្រតាមផ្លូវណាហើយចូលទៅក្នុងចិត្តទៀតបច្ចុប្បន្នទៅជាវិយោជាអារម្មណ៍របស់ផ្លូវចិត្តតាមផ្លូវកាយហើយចូលទៅក្នុងចិត្តទៀតអាបោអោជាបានតែផ្លូវចិត្តសម្យ៉ាងគត់ណារូប19ទៀតបានតែផ្លូវចិត្តម្យ៉ាងគត់ម្យ៉ាងគត់អញ្ចឹងផ្លូវចិត្តមានសធម្មរូបមានប្រសាទរូប5សធម្មរូប16ទៅជា21ណានេះអានេះ21រូបតាមផ្លូវចិត្តម្យ៉ាងមើលផ្នែកកំឃើញមើលទីកំឃើញមួយចំណុចកំឃើញមើលតាមកំឃើញតាមផ្លូវកាយកំឃើញគឺទៅតាមផ្លូវចិត្តម្យ៉ាង21អញ្ចឹងណា21រូបទេ7រូបតាមផ្លូវផ្នែកមាន1តាមផ្លូវវិជ្ជាមាន1តាមផ្លូវចំមុខមាន1តាមផ្លូវដាត់មាន1តាមផ្លូវកាយមាន3 7 19 28អញ្ចឹងណាអត់ទេ7និង21ណា7និង21 28អញ្ចឹងយើងត្រូវចងចាំថាផ្នែកមាន1វិជ្ជាមាន1ចំមុខមាន1ដាត់មាន1កាយមាន1ផ្លូវចិត្តមានកាយមាន3ផ្លូវចិត្តមានប៉ុន្មានហ្នឹងផ្លូវចិត្តមាន10ណាផ្លូវចិត្តមាន21ចេះនាំខុសនេះមនុស្សធៀនអានមកទៀតវណ្ណៈ1តាមផ្លូវភ្នែកសព្យ1តាមផ្លូវវិជ្ជាគន្ធៈ1តាមផ្លូវចំោះរសៈ1តាមផ្លូវដាតបតវ័យព្រៃជួវិយុ3តាមផ្លូវកាយ21រូបតាមផ្លូវចិត្តហូរស្រុកទៀតទៅជា28រូបបញ្ញា
ណៈបទឧបសនាបទចំពីរូប28ហើយឃើញត្រឹមតែរូបប៉ុណ្ណោះមិនមែនទទួលសត្វទុបុគ្គលគឺយើងអញព្រៃប្រោះនឹងចាស់កំបំផ្លោះតានិយាយស្ដាច់ព្រៃតែថៃក៏ហត់ប្តីនឹងមានអក្រអត់គឺត្រឹមតែរូបគឺត្រឹមតែរូបបើភ្នែកជារូបបើតិចជារូបបើចំអករូបបើដាបរូបបើកាយរូបបើចិត្តក៏រូបមានត្រឹមតែរូបហើយនឹងញាតកើរលឹកតគ្នារៀងរាល់ពេលវេលាក្នុងយប់មួយថ្ងៃមួយមិនមែនទទួលគឺយើងអញដល់តើណាចឹងហ្នឹងទេនឹងមកជួបបទនាចឹងយើងពិនិត្យមើលណាទៅ8ទៅ10ទៅ4សមាធិវា25កម្មដ្ឋានបញ្ញាសត្តាអភិរូប28អរូបធម៌កាលឡើងតែយើងរូបធម៌ជារត់ចឹងអរូបធម៌ណាកាលឡើងមានរូបធម៌ជារត់អរូបធម៌នេះទទួលនាមធម៌នេះទទួលនាមធម៌អញ្ចឹងយើងមានសំរូបយើងរូបមានសំទៅនៅទីសមណ្ឌលតែទៅអត់មានអីទេណាបឋមវិបស្សនាគឺថាជាត្រឡប់ណាក់ទៀតទូទៅក្នុងលោកណាក៏រៀនបានដែរព្រោះណាស់ក្រោមរៀនធ្វើចេះរៀនធ្វើចំណិតចាំមានគុណមួយទៅទៀតទៅបានហើយ